រាបសួរ ទាំងអស់ចា ជ្រាបសួរបាទបាទ ចា ហើយទៅចាំខ្ញុំហ៎ ចា ចាំហ៎ចាំខ្ញុំហ៎ ចាំ ចាំហើយនេះមានម្ទេសមានអីផងហ៎អូបេះហាលខ្លួនឯងហើយយកទៅយកទៅហូបហើយយកទៅលក់ម្ទេសហ្នឹង បុកប្អូនហើយខែ5មួយ អូ ណាអីទៅណា ចាចា ទិញគេថ្លៃមក ចាចាអូយមើលលហុងគាត់ហីលហុងគាត់នេះលហុង100ប្រព័ន្ធ ដល់ដល់ដល់ឌីនទៅដល់ ណាថ្ងៃនេះថវិកានេះ100ដុល្លារណា100ដុល្លារនេះបានមកពីបងស្រីឈ្មោះឡូរ៉ានៅឯប្រទេសបារាំងហើយដោយសារថ្ងៃមុនឃើញខ្ញុំមកថតហ្នឹងគាត់ចាប់អារម្មណ៍ថាអ៊ំជាអ្នកតស៊ូមែនតើទោះបីជាពិការជើងទាំងពីរក៏ដោយណាអ៊ំជម្រាបសួរទៅដល់ចាបងប្អូនប្អូនទាំងអស់ដែលនៅសហរដ្ឋអាមេរិក នៅប្រអឺទីក្រុងស្តុកតុនបានថវិកាមកជូនអ៊ំ1000ដុល្លារសម្រាប់ឲ្យអ៊ំបានធ្វើផ្ទះនៅពីព្រោះអ៊ំបាក់ជើងទាំងសងខាងនេះមែនទេចាអញ្ចឹងចលនាស្ត្រីនៃគណៈបកសង្គ្រោះជាតិលើកមុនខ្ញុំមកបានឃើញនឹងគេរន្ធត់ចិត្តមែនទែនហើយគេប្រមូលគ្នាស្ត្រីគ្នាគេនៅប្រទេសនៅទីក្រុងស្តុកតុន នៅសហរដ្ឋអាមេរិកបាន1000ដុល្លារដាក់អីចុះចុះចាហើយ1000ដុល្លារនេះគឺសម្រាប់តែឲ្យអ៊ំបានផ្ទះនៅសង់ផ្ទះនៅពីព្រោះផ្ទះនេះជាផ្ទះអ្នកណា របស់គេទេបងមួយ ផ្ទះរបស់គេទេ ចាផ្ទះគេទេមិនផ្ទះយើងទេគេមកថ្ងៃណាក៏យើងចាញ់ ចឹងចឹងហើយដល់លឺសូនចឹងហើយ ចា បាន1000ដុល្លារប៉ុន្តែឲ្យទៅសង់នៅណាបងអ៊ំមានដីទេ ខ្ញុំមានដីនៅលើ អញ្ចឹងណា បងទៅមើល នេះគាត់តាក់តងគាត់នេះគាត់គាត់នៅជូនដី មានដីខាងលិចហ្នឹងណាចា បាទបាទដីដីដីវាលស្រែទឹកលិច ចាតិចទៀតទៅមើលទៅមើលដីហ្នឹងណាដើម្បីសង់ហើយលុយហ្នឹងខ្ញុំអោយអូនសិដ្ឋានេះអ្នកកាន់ទុកឯងដល់បានដីបានអីហើយយើងខ្ញុំមកសង់ជូនណា ចា 1000ដុល្លារថ្ងៃនេះអត់ទាន់បានដីទេមកមកមើលដីសិនពីព្រោះនៅទឹកលិចដដែលមិនដឹងថាគួរលើដីហ្នឹងសង់បានឬមិនបានខ្ញុំមកមើលម្ដងទៀតណា អូយនេះអីដូចជា ឥឡូវយើងជូនអ៊ំទៅមើលដីស្រែតែក្មួយនេះឲ្យហើយក្មួយនេះកូនខ្ចីផងចាចាទៅមើលមើលថាស្រែសង់កើតទេផ្ទះហ្នឹង បងខ្ញុំគេដូរមួយកើត អូនឲ្យវិញកើតអូនចាណេតហើយបងធីរ៉ាហើយបងប្អូនទាំងអស់នៅស្តុកតិនខ្ញុំដាក់លុយ1000ដុល្លារហ្នឹងមិនទាន់ចាយកើទេពីព្រោះមកមើលដី ចា ចាហើយយើងឥឡូវនេះយើងមកមើលដីឥឡូវដីតែពួយគាត់ឲ្យហ្នឹង ខ្ញុំដីដីឲ្យដើមស្វាយ ដីដើមស្វាយហ្នឹង ចាខាងលិចណា លិចដើមស្វាយហ្នឹង ចា ដីស្រែពីនោះមក យកមកដាក់ណា យកមកដាក់នេះ ចា ហើយអ្នកណាអ្នកជួយកាយ ហ្នឹងអីតលអីជួលអីគេ ឯកាបតើ អអរគុណណាស់ណាអរគុណបងប្អូនទាំងអស់ណាអរគុណដល់ម្ចាស់ជំនួយទាំងអស់នៅស្តុកតិនស្ត្រីចលនាស្ត្រីនៃគណៈបកសង្គ្រោះជាតិស៊ូស៊ូស៊ូ